សាក់ពីមុខឲ្យសាក់ពីក្រោយទៀតគាត់ក្រោរបស់ប៊ុនម៉ៅគាត់ក្រោមសងក្តាប់ដៃស្នាមរបស់ប៊ុនម៉ៅលុបត្រង់ដល់អត់ចំទេដឹកទី1សាក់គ្នារឿងស្រាលស្រាលធ្ងន់ធ្ងន់មួយមួយទេដល់ដឹកទី2មកគេចាប់ដើមលេមែនទែនមកមកអូស្ដាប់ណាជាប់ហើយអូយហើយផុតណា20វិនាទីចុងក្រោយទឹកទី1វិញឆ្វេងម្ដាយរបស់ប៊ុនម៉ៅគីឡូគីឡូស្ដាំទាត់ក្រោមរបស់ប៉ៅយិនអូសងមកជើងវិញប៉ៅយិនថាអត់បញ្ហាអត់បញ្ហាទាត់ក្រោមចប់ទឹកទី1រិទ្ធប៊ុនម៉ៅស្ថិតនៅក្នុងបង្គោលក្រហមហើយមួយទៀតសំខាន់ប៉ៅជិតវិញបាយសំប៉ៅជិតបាទចេញគឺមែនតឡាការមុខដៃបាវចិត្តហ្នឹងណាបាទបាវចិត្តអ្នកកំពុងធំបារាយខាងកំពុងធំអបិសោគេ46ប្រគួតច្រើនប្រែឡើណាហើយបបរិទ្ធប្រមាណ15ប្រគួតលើសំភារហើយឡាយជួយរបស់បាវចិត្តក្តាប់ដៃស្នាមមាត់ត្រង់ជុំបាវចិត្តបាទចៃកសារអាជ្ញាកណ្ដាលអាហាទៀងខ្សែគូនេះសិនជុំជួយបាវចិត្តបាទគ្រៀតតបអរគុណកាមកួតទៀតសម្រាប់មួយមើលព្រៀបៗចលោក្តាប់ដៃរបស់ប៉ៅចិនបាទបាត់ស្នាក់ប៉ៅចិនមិននេះគឺជាប់គុំជាប៉ៅចិនឱបជង្គង់ទៅជាមួយយ៉ាប់បាយហើយប្រវាយបន្តទៀតក្តាប់ដៃស្នាក់ប៉ៅចិនបាទវត្តមកដៃស្នាក់អត់ត្រូវអាលីបាទចលោដៃជួយត្រូវលេខតន់កាប់ជើងស្នាក់អាយ៉ាវិញបបៅចិត្តមិនវិញត្រូវដែរណាដល់ទៀតបៅចិត្តគាត់ជើងក្រោមអត់ត្រូវមួយស្នាមអត់បាយមួយស្នាមដៃបាត់ត្រង់លោកគ្រាបាទបាត់ធ្វើម្នាក់ក្តីចាប់បបៃវិញបបៅថយទីចិន15ប្រគួតទេប៉ុន្តែបានកំពួចឈ្នះបនអត្តពលកំពួចលើទេមួយបាទចាប់ដៃរបស់បាទបបៅហើយត្រូវមិនបែកចាយបានហើយបាទអត់ត្រូវវាបើកគុំជាប់មួយជើងក្រោមមួយក្តាប់ដៃរបស់ប៊ុនម៉ៅកូនក្រហមក្តាប់ដៃបើកចិនអត់ត្រូវខុយគេហៅថាខុយខុយនឹងមានន័យថាអត់ត្រូវបាទដាក់ចូលទៀតបើកចិនដាក់ចូលមួយជើងមួយដាក់ចូលដែរតែនេះគេហៅថាទុនមកក្រាបរឹងបាទចៃកម្លាំងទៅទៅដើម្បីព្រួលខ្លួនឯងដាក់ចូលទៀតដាក់គាត់រៀបខ្លួនអ្នកមួយជើងរបស់បើកចិនជាអត់ក៏ដកថយចាប់ដៃទៅទីប្រូចូលនេះមុនមកនៅតែសោកសៀតអូលាមមុនមកធាក់ជើងស្អាតឲ្យចិត្តបបាក់ធ្វើមុនមកនេះគេថាតែមុនមកគួរជាបាទចូលចិត្តបើចិត្តអត់បានពោះហើយពោះវែងទៀតបាទបើមិនពោះហើយដៃក្រៃណាបាទអ្នកខ្លាក់ពោះតែខ្លួនទេណាបើតែដៃក្រៃជើងបាទវែងចឹងចឹងនេះវែងទឹកជើងវែងទឹកដៃហើយកុំគួរកុំគួរទៀតបាទមកទៅប្រូក៏បាក់ឲ្យបើចិត្តថ្ងៃនេះគាត់វែងបាទកាត់ចាត់បើចិត្តល្អណាស់ជួយជើងក្រោមបើចិត្តជួយស្ដាប់សោយបើចិត្តបាទគាត់ជួយស្ដាប់ទៅតែបងព្រោះខែទុកគ្រាអត់អីចាក់ទៅទឹកទី3បាទសេនាធិការជាទីមេត្រីគូពិសេសទី2បានឈានចូលដល់ទឹកទី3ដែរហើយគូទី1 5ទឹកពេញគូទី2នេះឥឡូវដល់ទឹកទី3ទៀតហើយអត់តាន់មានសន្លប់ទេបាទការប្រកួតក្លាកោទាំងពីរនេះគឺជាការប្រកួតសងសឹករិទ្ធប៊ុនម៉ៅធ្លាប់ចាញ់សំខាន់ប៉ៅចិនជើងមុនថ្ងៃនេះជួបសងសឹកសំខាន់ប៉ៅចិនវិញមិនដែលបានថាសម្រេចមិនសម្រេចទេបាទសំខាន់ប៉ៅចិននេះគឺវាយឆ្លាតមែនទែនបាទរិទ្ធប៊ុនម៉ៅបាត់បន្សល់ត្រឹមតែ15ដងហើយសំខាន់ប៉ៅចិននេះ46ដងច្រើនអើឥឡូវចូលជង្គង់របស់រិទ្ធប៊ុនម៉ៅហើយរិទ្ធប៊ុនម៉ៅឆ្វេងម្ដាយស្នាមសមប៉ៅចិនបាទថ្ងៃនេះទស្សនិកជនច្រើនលើសលប់តែម្ដងថ្ងៃនេះកន្លែងពេញហើយពេញហៀដល់ក្រៅទៀតបាទហើយសារថ្ងៃនេះប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ខ្សែក្បាត់គូបូតារដូវកាលទី10បាទខ្លាំងជួខ្លាំងថ្ងៃនេះបាទចប់គូនេះទៅដល់ហើយដល់គូខ្សែក្បាត់ពាក់កណ្ដាលផ្ដាច់ព្រាត់ហើយបាទចាប់គូរិទ្ធប៊ុនម៉ៅជាមួយសំខាន់ប៉ៅចិននេះទៅ
បាទពេលវេលានៅច្រើនមែនទេអូស្ដាំម្ដាយរបស់ប៉ៅជិនឡណាស់ប៊ុនម៉ៅបោះកៃឆ្វេងស្ដាំម្ដាយត្រង់ឡមែនទេប៊ុនម៉ៅម្ដាយស្ដាំនេះគួសមស្ដាំមួយទៀតអូស្ដាំមួយទៀតចូលដងខ្លួនថយសិនប៉ៅជិនថយសិនដូចអត់ស្រួលស្ដាំមួយទៀតរបស់ប៊ុនម៉ៅកៃរបស់ប៊ុនម៉ៅអូយប្រហែលដៃប្រហែលកៃនេះពេញជង្គង់ជង្គង់ប៊ុនម៉ៅប៊ុនម៉ៅឲ្យឡងជង្គង់មកញ៉ាំជង្គង់មិនម៉ៅហ្នឹងហ្នឹងមកគេហៅថាជង្គង់អែមជង្គង់ហ្នឹងមិនអាចពេញពេញទេជង្គង់ប៉ៅចិនជង្គង់អត់ដល់ទេជង្គង់មិនម៉ៅជង្គង់សងតែអត់ស្រួលកាច់ពវើមិនម៉ៅចាប់ជាប់ហើយអូយបាសំណំសំណំសំសួនដែរប្រហែលជង្គង់ប្រហែលដៃប្រហែលកែរបស់មិនម៉ៅប៉ុន្តែប៉ៅចិននៅតែអត់តន់អីនៅតែទប់ទល់បានណាទប់ទល់បានទៅទៀតអូយមកដៃស្ដាំអត់ចំប៉ុនម៉ៅមិនចំអត់ដែរប៉ុនម៉ៅសងទៅវិញចំអើយញ៉ាកណ្ដាលបំបីសិន40វិនាទីចុងក្រោយស្ដាំម្ដាយទៀតស្ដាំសងពីប៉ៅជិនស្ដាំសងវិញដូចគ្នាលោកជួយត្រង់ជង្គង់ស្ដាំរបស់ប៉ុនម៉ៅប៉ៅជិនមិនហើយប៉ៅជិនលេសឺហ៊ានដើរចូលដែរលោកឆ្វេងបាទយើងគួសមដែរស្ដាំអូប៉ៅជិនប៉ៅជិនទាត់មកជើងស្នាមរបស់ប៉ៅជិនមុនម៉ៅយាកែងពូទាត់ក្រោមតាមដៃរបស់មុនម៉ៅឆ្វេងទៀតឆ្វេងត្រង់ឆ្វេងត្រង់ឆ្វេងត្រង់ស្នាមមួយទៀតម៉ាត់ពេញតែមកអាពូចង់បែកទូយយទាត់ក្រោមទាត់ក៏សងតាមដៃស្នាមចប់ទឹកទី3ទឹកទី4បាទទឹកទី4បាទរិទ្ធមុនម៉ៅឬក៏បាទសំខាន់ប៉ៅចិនមិនដាច់ញ៉ាក្ដាលអូជូតមុខចិនបាទទឹកបាក់មុខជូតមុខមិនមែនបាយទេណាបាទបាយកន្លែងជូតមុខវិញទឹកមុខជូតជូតមុខកន្លែងទៅបាក់ទេហើយវាយបន្តទៀតរិទ្ធសំណាក់ដាក់ជូតបាទប៉ៅចិនសំខាន់ប៉ៅចិនអ្នករស់ហាប់ស្វាយបាក់បោះជំពូកទាំងអត់ចប់អត់ដល់បងមកមកគួរតែខយយកកម្លាំងស្វាហាប់មែនតើយល់ទេប៉ាជិនបាទរាក់ជើងឆ្វេងរាក់ជើងគាត់កាត់ជើងស្ដាំរបស់ប៉ាជិនអរិយគួរកាត់ប៉ាជិនក្តាប់តែគ្រប់គ្នាដូរឆ្វេងស្ដាំរៀងខ្លួនហើយក៏កាត់ជើងស្ដាំរបស់ប៉ាជិនកាត់ជើងស្ដាំមួយទៀតបាទគួរប៉ាជូលបាទរាជូលជាមួយប៉ាជិនជូលមិនជូលដែរណាបាទជូលធៀបណាត្រូវណាបាទមែនសិនបាយប្រយោជន៍អូយមកជួងកាជុំកោរបស់ពុនម៉ៅពីនឹងស្រោចបាទជិនបាទចត់បាយបាទហើយបាទជិនមកជើងវិញបាទឡើយឡើយចូលខែរបស់បាទជិនបាទសម្រាប់កុំជួងអូយតាមទឹកនោះគ្រាអាឡោមែនបាទជិនជួងកុំកែងរបស់ពុនម៉ៅបាទចូលជួងអ្នកពួកគឺជាជាជាអើយ៉ាលោកមកដៃឆ្វេងរបស់ប៉ៅចិនប៉ៅចិនចលោទុកគ្នាជាមួយនឹងប៉ុនម៉ៅហោះគៀចលោរៀងខ្លួនឆ្វេងនឹងគ្នាបាទកាត់ជើងស្ដាំរបស់បង្គោលក្រហមមួយជើងស្ដាំរបស់បង្គោលខៀវបាទកាត់ជើងក្រាប់ពោះជើងក្រហមមួយជើងក្រហមទៀតបាទកាត់ដៃទុកកាត់ជើងអេអេបាទអាកាឡានេះកណ្ដាកាឡាសម្លាប់ខ្លួនឯងធ្វើបាយចឹងចឹងក្បាច់នឹងអត់ត្រូវដួលខ្លួនឯងក្បាច់នឹងអត់ត្រូវគាត់ទៅវាយមកមិញដាច់ងាអត់ហើយបាយចិនញ៉ឹងតាពីរដងក៏ឲ្យអត់ញ៉ឹងតាម្ដងគេមើលម្ដងគេដាក់ត្រូវរបស់បង្គោលក្រហមឲ្យសង្ស័យបាទម្ដាយជួយបង្គោលគៀវបាទវាយដកឲ្យបាទអូយលឺម្ដងចង់អស់ដែរបង្គោលគៀវរាក់ក្រហមខាងដូចតែឡងដល់ទី4កុំទី2ដែរក្តាប់ដៃបង្គោលក្រហមបាទបាត់ត្រង់គុំទីគៀវបាទគុំចការគើងមួយក្តាប់ដៃបង្គោលក្រហមវត្តស្ដាំបាទទៅទៀតមួយជើងក្រោមគឺអត់ទេអត់ឡើងវត្តទៅដូចបែបហើយដេកចូលវត្តជើងក្រោមគូគៀវបាទក៏មិនដែរចង់គូសាច់ហើយបែបហ្នឹងបាទចូលខាងមកគូអត់អធិប្បាយអត់ចេញបាទមានអីខ្លាំងជាងបានមកគូលើតាមបានមកគូហើយមើលឡើងគួយហើយបាទមកបាយក្តារនេះវត្តអើយចង់គូគៀវក្រោមចាប់ចឹងបានហើយទី5ជាទឹកដាច់ព្រាន់
ទឹកផ្ដាច់ព្រាត់ហើយសនិចទស្សនិកជន round 5អញ្ញាកដាលគឺជ័យកសលរត់ប៊ុនម៉ៅក្ហមអ្នកបដាលមកពីស្រុកស្អាងខេត្តកណ្ដាលហើយសំខាន់ប៉ៅចិនមកពីស្រុកបរាយខេត្តកំពង់ធំបាទគូសងសឹកជើងមុនគឺសំខាន់ប៉ៅចិនយកឈ្នះរត់ប៊ុនម៉ៅបាទនេះដល់បន្ទូលទេណាដល់ថ្ងៃនេះគេតតុលនេះដល់ទឹកទី5ទៀតហើយបាទឈ្នះចាញ់ដល់បន្ទូលទៀតហើយមកទៅអាមកទៀងទេដល់ពេលវេលានៅច្រើនដែរហើយចាប់គូនេះទៅដល់គូខ្សែក្បាត់ហើយវាក់ពាក់កណ្ដាលដាច់ព្រាត់លោកឆ្វេងទាត់ក្រោមស្ដាំពីដៃរបស់ប៊ុនម៉ៅកៅឆ្វេងចលោឆ្វេងស្ដាំរាប់ប៉ៅជិនវិញមកកិច្ចផុតមកប្រផិតវិញឆ្វេងមកដៃរបស់ប៉ុនម៉ៅល្អណាស់តែប៉ៅជិននេះទៅជាអត់មានន័យថាអង្គើទេមកជើងកញ្ចឹងកោនៅតែលើកដៃមកទៀតទេសរសើរមែនទែនកូនសាររបស់លោកបើសំខាន់អឺបាទបើសំខាន់ហ្នឹងបងបើខំតែមកហ្នឹងអញ្ចឹងសរសៃគ្រូបង្វឹកហ្នឹងបើខំទេណាមានបើកម្មបង្វឹកដែរហ្មងមកទៅអាខ្លាំងខ្លាំងយ៉ាងនេះអាណាជូនបើកម្មផងអញ្ចឹងអាបាត់មុខយូរអាឥឡូវក៏មិនសូវឃើញទៀតដល់គីឡូឡើងប៉ុណ្ណាហើយបើកម្មឥឡូវជួយមិនដែរបងប៉ុនម៉ៅបាទអ្នកគ្រប់គ្រងក្ហមរិទ្ធមុនម៉ៅដែលសុកស្អាងមកកំពុងមើលហ្នឹងដឹងមិនមកទេឯខាងគៀវសុកបារាយគុំកគីធំមកមើលដូចគ្នាអាមើលអ្នកស្រុកវៃឥឡូវទឹកទី5មានស្បើយទៀតហើយដែលលឹបទៅលូកមកទេអើយរវេរបស់សំខាន់ប៉ៅជុតនេះចោះសោចបាទរវេគេរៀងដូចអស់ចោលមិនទេអាទាត់ក្រោមគាត់ក្រោមទៀតពីជើងលោកស្ដាំរបស់ប៊ុនម៉ៅលោកឆ្វេងរបស់ប៉ៅជិនលែចង់វាយទឹក5មកវាយ4ទឹកហើយមួយមួយគាត់ក្រោមទៀតរបស់ប៉ៅជិនទាត់ក្រោមរបស់ប៊ុនម៉ៅប៊ុនម៉ៅទាត់សង20វិនាទីចុងក្រោយទឹកប្រាច់ព្រាត់អាលែចង់វាយទឹកប្រាច់ព្រាត់ហើយគឺចង់អស់ដូចគ្នាលោកឆ្វេងទាត់មកជើងស្នាមទាត់សងវិញពីសំខាន់ប៉ៅចិនចាប់ទឹកទី5ទឹកទី5ត្រូវបានបញ្ចប់មង្គលក្រហមកីឡាកររិទ្ធប៊ុនម៉ៅឈ្នះកីឡាករមង្គលខៀវដោយពិន្ទុរិទ្ធប៊ុនម៉ៅក៏